សួស្តីមើលទុកតាតគ្នាយើងជួបគ្នាសាជាថ្មីនៅក្នុង YouTube Channel ពលិភាសាចិនរបស់យើងនេះមានឈ្មោះថាហេងចាន់វាសនាសម្រាប់វីដេអូនៅថ្ងៃនេះគឺយើងមករៀនអំពីមេរៀនសន្ទនាផ្នែកទី2ដែលស្ថិតនៅក្នុងមេរៀនទី13របស់យើងហើយមេរៀនទី13នេះគឺមានចំណងជើងថាចៃកុងកុងឈីឈើសាំងដែលមានន័យថានៅលើរយន្តក្រុងដូច្នេះកុំឲ្យខាតពេលយូរយើងចូលមកអានក៏ដូចជាមកធ្វើការបកប្រែនៅសន្ទនាផ្នែកទី2តែម្ដងដែលស្ថិតនៅក្នុងវេទិកាទី13របស់យើងអូខេទុយហួរអរមានន័យថាសន្ទនាទី2អូខេជាក៏និយាយថាឡោជាចលូឆើឈីណារឡោជាចលូឆើឈីណារអូខេដែលមានន័យថាអូតូតើរថយន្តនេះទៅណាអូខេឬក៏រថយន្តនេះធ្វើដំណើរឆ្ពោះទៅណាឬក៏រថយន្តនេះទៅណាវិញហើយជាភាសានិយាយរបស់យើងហើយភាសាចិនយើងនិយាយថា老家这路车去哪儿ហើយអ៊ីក៏ឆ្លើយមកវិញថា这路车开往银河园这路车开往银河园这路车开往银河园ហើយបានន័យថារថយន្តនេះធ្វើដំណើរឆ្ពោះទៅ银河园ហើយ这路车បានន័យថារថយន្តនេះ开往បានន័យថាបើកឆ្ពោះទៅឬក៏ធ្វើដំណើរឆ្ពោះទៅ银河园បានន័យថា银河园គឺជាឈ្មោះទីតាំង这路车开往银河园គឺមានន័យថារថយន្តនេះធ្វើដំណើរឆ្ពោះទៅ银河园អញ្ចឹងជាគាត់និយាយបន្តទៀតថា去语言大学在哪儿下去语言大学在哪儿下去语言大学在哪儿下可以下那个来你是马德勒下车我将说他到马来西亚来披萨如果到马来西亚来披萨中了哎那马将一关于他在中关村下换331路汽车在中关村下换331路汽车在中关村下换331路汽车可以把那他就那中关村好都有准备备到三位可以这样就他好我买一张到中关村的票好我买一张到中关村的票好我买一张到中关村的票 OK 好 OK ខ្ញុំទិញសំបុត្រទៅចុងគាន់ឈុនមួយសន្លឹក OK my ឯចាំងតោចុងគាន់ឈុនទៅផ្លោដូចនៅខាងលើដែរគឺដូរតែទីតាំងខាងលើគឺ my ឯចាំងតោទីតាំងទៅផ្លោ OK កន្លែងនេះគឺដូរទៅជាចុងគាន់ឈុនវិញបាទអញ្ចឹងអ៊ីក៏និយាយថាអ៊ីខ្វាយ OK អ៊ីខ្វាយបានន័យថាមួយយ័នគឺជាតម្លៃរបស់សំបុត្រមួយសន្លឹកទៅចុងគាន់ឈុនហើយហើយជាគាត់និយាយថា老家到中关村的时候告诉我一声老家到中关村的时候告诉我一声 OK ក្លែងដូចគ្នាខាងលើដែរទេបងប្អូនគាត់ណាដូរទីតាំងដែរទៅដល់ OK老家បានន័យថាអធិស្ឋាននៅពេលដែរទៅដល់ចុងគាន់ឈុនប្រាប់ខ្ញុំមួយម៉ាត់ផង OK告诉我一声ប្រាប់ខ្ញុំមួយម៉ាត់ផងហើយអ៊ីនិយាយថា好有买票的吗有没有买票的 OK
哎，好，有买票的吗？有没有买票的？好，有买票的吗？有没有买票？哎，คำตอบนี้คือแม้ท่าตาเต็งสมบัติหาหรือนายหรือก็ตาเมียนบานเต็งสมบัติอัดใครอีกก่อนใหญ่ท่า先生，中关村到了，您该下车了。哎，先生，中关村到了，您该下车了。OK，先生，中关村到了，您该下车了。OK，把那他路，中关村到了，路，阿叫比勒兰把那，讲给他。好，谢谢，对不起，您下不下车？OK。好，谢谢你。对不起，您下不下车？哎，好，谢谢你。对不起，您下不下车？OK，OK，哦，滚起来，哦，滚。哎，什么都打六角比如烂啊？OK，如果打六角的啊，下。OK，宾馆给他下中。OK，讲给他好。OK，到到那有毛安，那 clear，ตีมวยซาลังไว้มันนั่งไปจับមេរៀនសនេទី2របស់យើងเนาะបាទមេរៀននេះខ្លីដែរទេអញ្ចឹងយើងបញ្ញាប់ចប់អានតទៅមេរៀនថ្មីមួយទៀតបាទអញ្ចឹងជាគាត់និយាយថា老驾这路车去哪儿这路车开往颐和园去颐园大学在哪儿下在中关村下换331路汽车好我买一张到中关村的票一块劳驾，到中关村的时候告诉我一声。好，有买票的吗？有没有买票的？先生，中关村到了，您该下车了。好，谢谢，对不起，您下不下车？下，好，OK，那你，你记得 clear 目前在面的方面上的那 PNP。ដែលស្ថិតនៅក្នុងមេរៀនទី13របស់យើងតាមរយៈការអានហើយនិងការបកប្រែសង្ឃឹមថាអ្នកនរគ្នាអាចទទួលវាយកបានយើងបញ្ចប់មេរៀនរបស់យើងសំតែប៉ុណ្ណឹងចុះហើយវីដេអូក្រោយគឺយើងមករៀនអំពីមេរៀនទី14វិញម្ដងស៊ីស៊ីតាចាចាជិន